ថ្ងៃហ្នឹងត្រជាក់មែនតែនហ្មងមនុស្សចាញ់ត្រជាក់ទៀតពាក់ខោអាវចេញមកគឺខុសគេហ្មង5ជាន់6ជាន់ម្នាក់ឯងអញ្ចឹងណាថ្ងៃហ្នឹងមកផ្សារមួយនៅជិតអូតែលរសារនៅលើអូតែលមើលមកឃើញផ្សារហ្នឹងតំណងណាស់តែពេលចូលមកដល់គេបិទអស់លេងភ្លៀងអញ្ចឹងក៏សម្រេចចិត្តថាដើរលេងមួយជុំហើយចាំទៅញ៉ាំបាយផឹកហើយពេលអញ្ចឹងទៅចេញទៅដកលុយដកលុយមួយចំនួនទុកចាយអញ្ចឹងណាព្រោះលុយចិត្តចាយចិត្តអស់ដៃមកយូរ ចឹងអានេះដើរទៅទៀតហើយមួយថ្ងៃមួយថ្ងៃពាក់តែខោអាវមួយនឹងដោយសារអីខោអាវនឹងគឺកក់ក្ដៅអត់ស្ដាយទិញនៅជប៉ុនអឺតម្លៃវាគួរសមតែកក់ក្ដៅមែនតើហើយស្រាលអត់ធ្វើឲ្យយើងពាក់ទៅមើលទៅអឺធ្ងន់ឬក៏សគីសគូលអីទេហើយក៏ដើរឆ្អែតចឹងមកញ៉ាំបាយពេលព្រឹកវិញសម្រាប់មេឃថ្ងៃហ្នឹងក្ដៅប៉ុន្តែនៅតែត្រជាក់និយាយទៅជីវិតមកធ្វើការគឺវាពិបាកអញ្ចឹងវាមិនដែលស្រួលដូចយើងនៅមួយកន្លែងហើយដេកញ៉ាំស្រួលមួយកន្លែងនេះ វាតែងតែពិបាកវាមានក្តៅមានត្រជាក់មានជំងឺអញ្ចឹងបណ្ដាអត់បញ្ហាទេសារខ្ញុំអាចសម្របបានគ្រប់កលៈទេសៈទាំងអស់អានេះយូរមើលពីក្តៅតាទៅស្អាតមែនតើអញ្ចឹងខ្ញុំដើររកមុខម្ហូបហ្នឹងសំខាន់ខ្ញុំជាមនុស្សម្នាក់ដែរចូលចិត្តម្ហូបខ្មែរអញ្ចឹងពេលដែលទៅដល់កន្លែងប្រទេសណាក៏ដោយគឺរឿងម្ហូបហ្នឹងសូនសាងសូនសាងជាងគេហ្មងអត់សូវចំណូលទេម្ហូបដល់តែហើយអូតែហ្នឹងអត់សូវដូរមុខគេដូចនិយាយទៅមកអូតែទៅខ្ញុំរត់ឲ្យនៅប្រទេសថៃគឺអូតែគាត់ល្អមែនតើអឺម្ហូបដូរឲ្យយើងរាល់ថ្ងៃអញ្ចឹងអត់សូវញ៉ាំតែអត់សូវទ្លាន់ទេប៉ុន្តែមកដល់កូរ៉េគេដូរដែរប៉ុន្តែដូរទៅវានៅតែរៀងហ្វឌៀងហ្វឌៀងគ្នាអញ្ចឹងណាអញ្ចឹងពីរបីថ្ងៃខ្ញុំញ៉ាំតែបបរល្ងខ្មៅហើយនឹងអឺសាឡាត់ហើយនឹងកាទៀវនិងអឺសាច់អាំងនៅនឹងគេមានគីមជាយងនឹងទឹក បាទនេះដូចមិន ដើរមើលម្ហូបតា ស៊ី ល្អ ន តាល្អមិនថាអឺញ៉ាំពងទាចៀនជាមួយនឹងហែមរាល់ថ្ងៃឡើងធុញឯងនៅថៃញ៉ាំនឹងធុញម្ដងនឹងញ៉ាំទៀតអញ្ចឹងក៏អត់ជំរឿទេនៅតែញ៉ាំអញ្ចឹងព្រោះអីវាអាចកាត់បន្ថយការចំណាយបាយពេលព្រឹកយើងមកពេលអញ្ចឹងណាយើងញ៉ាំឲ្យតែពេញពេញពោះទៅក៏ពិតនំគេក៏មានច្រើនដែរប៉ុន្តែខ្ញុំជាមនុស្សម្នាក់ដែរហើហើម្ហូបមែនតើម្ហូបណាខ្ញុំមកចូលចិត្តពីខ្ញុំអត់ញ៉ាំទេម្ហូបគេមានអីពោមពីពេញនឹងប៉ុន្តែយើងនឹងរឹកពីដែរអញ្ចឹងណាអញ្ចឹង មិនសូវចង់ញ៉ាំទេចង់ញ៉ាំបាយក្រៅបាយអូតែលរាល់ថ្ងៃយើងតលន់ពេកដើរ4 5ជុំយើងមិនដឹងឃើញស្អីឃើញតែនំក្រូសាំងចាប់នំក្រូសាំងញ៉ាំមួយកាហ្វេហ្នឹងសាក់ឆ្នៃម្ហូបខ្លួនឯងម្ដងមើលហើយនឹងអានេះអឺទឹកម្ជូរផឹកនៅស្រុកយើងក៏មានដែរប៉ុន្តែទៅដល់នោះញ៉ាំដូចអត់សូវឆ្ងាញ់អានេះអឺបបរផ្សិតហើយនឹងអឺបបរល្ងខ្មៅ និយាយទៅឆ្ងាញ់ណាស់ពីរមុខហ្នឹងនៅកូរ៉េគេពេញនិយមហ្មងបើនៅបបរផ្សិតនៅជប៉ុនខ្ញុំញ៉ាំឆ្ងាញ់ជាងតែនៅនេះរសជាតិអត់សូវឆ្ងាញ់ហ្មងទេប៉ុន្តែអាចញ៉ាំបានខ្ញុំសាកដំបូងគឺខ្ញុំសាកបបរល្ងខ្មៅនិយាយទៅបបរហ្នឹងគឺខាប់មាត់ហើយគេមានល្ងលីងនៅក្នុងហ្នឹងញ៉ាំទៅឈ្ងុយល្ងក្នុងមាត់អត់ធ្វើយើងតលាន់ទេពេលញ៉ាំមួយបបរទៅរៀងប្រៃប្រៃហើយមានជាតិឈ្ងុយហើយមានជាតិអឺដូចកវាក៏អូបអូបឆាន់តែតបមកក៏ចេញពីអូតាខ្ញុំត្រូវទៅមួយកន្លែងទៀតថ្ងៃហ្នឹង ជៀនគេមាន នៅកូរ៉េសៅរ៍អាទិត្យគេអត់ធ្វើការទេអញ្ចឹងខ្ញុំអាចដើរបានអឺមួយអាទិត្យដើរបានលេងបានពីរថ្ងៃដែរអញ្ចឹងថ្ងៃដំបូងគឺខ្ញុំចង់ទៅវាំងហើយនឹងទៅសារមន្ទីរបស់កូរ៉េទីមួយយើងត្រូវមានប្លង់ថតកន្លែងវីឡាអគារបុរាណចាស់ពីដើមរបស់កូរ៉េយើងទៅតែងថតនៅនឹងខ្ញុំជិះរថភ្លើងពីអូតែខ្ញុំទៅដល់កន្លែងហ្នឹងគឺជិះរថភ្លើង342តោះមកខ្ញុំតមួយជើងទៀតខ្ញុំជិះ366អញ្ចឹងខ្ញុំជិះអស់2ដុល្លារក្នុងម្នាក់ដល់កន្លែងផ្ទះបុរាណហ្នឹងអាហ្នឹងវីឡាសម្រាប់អ្នកមានពីដើមពីដើមដែលគេមករស់នៅលើជើងភ្នំអញ្ចឹងពីច្រើនសើតកោអភិជនតកោខ្សែស្ដាប់អីចឹងណាប៉ុន្តែខ្ញុំអត់តាមបានទៅដល់ទេជិះដល់តាមផ្លូវត្រូវដើរចូលហ្នឹងជួបគេ promotion តាមផ្លូវបើកសម្ពោធហាង cosmetic ថ្មីមួយអញ្ចឹងគេគេឲ្យចូលគេ free ចូលដែរ We are watching Glacier. ដែរក៏ចូលទៅមើលគេទៅក៏មិនទាន់ហួសគេមកដែរប៉ុន្តែពេលចេញមកវិញហ្នឹងគឺធ្លាក់ផលហ្មងពេលចូលគឺក្តៅចេញមកវិញគឺធ្លាក់ផលអញ្ចឹងដល់ពេល Today, opening promotion. តែតែឈឺមកផ្លឹមផ្លែតបាត់ហើយបន្ទាប់ពីតេស្តគ្រឿងសម្អាងគេនិងគ្រឿងថែសម្រស់នេះនឹងច្រើនឆ្អែតឆ្អន់ទៅក៏ចេញមករួចពីកន្លែងហ្នឹងទៅនិយាយទៅដូចដឹងឯងប្រទេសកូរ៉េគឺសម្បូរអាផលិតផល cosmetic គឺល្បីមែនតើហ្មងហើយផលិតផលវាល្អណា តែដែលមកដល់ហ្នឹងបើសិនអ្នកទាំងអស់គ្នាអត់ចង់ជួលខោអាវទេពេលចូលទៅត្រូវទិញសំបុត្រព្រោះយើងបរទេសអញ្ចឹងយើងត្រូវទិញសំបុត្រតែបើសិនជាទិញសំបុត្រហើយនឹងជួលខោអាវខ្ញុំគិតថាជួលខោអាវចំណេញជាងពាក់កណ្ដាលអញ្ចឹងខ្ញុំសុខចិត្តជួលខោអាវទាំងពីរនាក់ហើយទៅយើងដើរចូលទៅដើរមានគេ check សំបុត្រទេអញ្ចឹងមានន័យថាយើងចំណេញហើយទៅចំណេញទៀតគឺយើង booking វាទៅតាម online មានថាយើងចូលក្នុង website អឺ ជួលខោអាវហ្នឹងអញ្ចឹងយើងរើសមើលហាងណាដែលខោអាវថ្មីហើយម៉ូដវាស្អាតស្អាតវាអត់សូវចាស់ចាស់អត់សូវមានគេស្លៀកប្រឡាក់អីចឹងណាហើយភាគច្រើនគេរ៉ាត់ឲ្យច្រើនច្រើនអាហ្នឹងហាងហ្នឹងគឺល្អអញ្ចឹងអឺខ្ញុំសម្រេចចិត្តថាទៅជួលខោអាវដើម្បីចូលមើលវាំងហើយនឹងកន្លែងស្រាំទីហ្នឹងណាកន្លែងផ្ទះវិឡាភិជនហ្នឹងអញ្ចឹងខ្ញុំក៏រើតាមអឺ booking តាម online ព្រោះ booking តាម online គឺវាអស់ថោកជាងយើងទៅ booking ផ្ទាល់មានថាខុសគ្នាតម្លៃនេះពាក់កណ្ដាលអញ្ចឹងយើង pay តាម credit card ទៅដូចជាមួយឈុតមានពីរសម្រាប់ស្រីមួយប្រុសមួយហ្នឹងអឺលក្ខណៈរាសធម្មតាសាមញ្ញគេហៅ basic អញ្ចឹង basic តែ6រៀលកន្លះឯងតែបើយើងយកបែប queen បែបម្ចាស់ស្ត្រីឬក៏ traditional របស់គេហ្នឹងអាហ្នឹងតម្លៃវារៀងលើនឹងដែរគេមានឈុតម៉ាក់ប៉ាឈុតកូនឈុតឈុតអស្ដាច់អីចឹងណាមានមួកមានអីចឹងទៅហើយក៏គេយើងជួលខោអាវនៅកន្លែងគេក៏គេ free ជា accessory សម្រាប់ដោតអគ្រឿងគ្រឿងអលង្ការសម្រាប់នៅលើសក់ហើយនឹងគេ free ផាត់មុខឲ្យហើយនឹងគេ free ធ្វើសក់ឲ្យយើងដល់ពេលត្រឡប់មកវិញគឺគេដោះអស់លេងអា accessory អាហ្នឹងត្រូវឲ្យគេវិញទាំងអស់ដោយសារតែថ្ងៃហ្នឹងពួកខ្ញុំមានកម្រងមកអញ្ចឹងខ្ញុំមានហាងមួយទេឈ្មោះអឺនៃនៃហ្នឹងណាហើយឬក៏មួយទៀតហាង book អាហ្នឹងក៏ល្អដែរហាងដូចគ្នាយើង book online ហើយចឹងទៅយើងបាន discount promotion បើយើង book ផ្ទាល់ចេះអឺដូចជា12ដុល្លារតែទៅដល់ហ្នឹងហើយយើងចូល online គេព្រោះអីគេចង់ promote តាម online ហ្នឹងយើងអត់